ប្រទេសទាំង5ដែលមានទេសចរណ៍សុវត្ថិភាពបំផុតការធ្វើដំណើរម្នាក់ឯងពេញនិយមភាគច្រើនសម្រាប់យុវវ័យដែលចង់ផ្លាស់ប្ដូរបទពិសោធន៍ចំណាយពេលជាមួយខ្លួនឯងប្រើប្រាស់ជីវិតឯករាជ្យនិងចង់ទៅកន្លែងទេសចរណ៍ដែលមានសុវត្ថិភាពនោះប្រទេសខាងក្រោមនេះគឺជាប្រទេសដែលមានសុវត្ថិភាពបំផុតចង់ដឹងថាប្រទេសនោះមានប្រទេសណាខ្លះតោះយើងទៅតាមដានទស្សនាវីដេអូនេះជាបន្តទី1ប្រទេសហ្វាំងឡង់ទី2ប្រទេសកាណាដាទី3ប្រទេសអូទ្រីសទី4ប្រទេសអ៊ីសូឡង់ចុងក្រោយគេទី5ប្រទេសស្វីសសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់។